ប្រុសក្មេងមិនបានអត់គិតថាខ្លួនឯងជាស្រីសោះសំនេះ អូយការងារច្រើនដល់ហើយ stress ណាស់ខ្ញុំចង់ទៅសម្បត្តិ ឡយម៉ែគេមានសង្សារទិញផលិតផលប្រើទៀត អត់ផងតែញ៉ាំខ្លួនឯងហ្នឹងដោយសារតែការខ្ញុំក៏ពជា extra ល្អស្រាប់អីចឹងចាំបាច់ណាគេទិញឲ្យទិញញ៉ាំខ្លួនឯងទៅ សម្រាប់ខ្ញុំធ្វើកាហ្វេនេះខ្លាំងយកទៅណាម្អង អឺប៉ុន្តែធីតាឯងដឹងអត់ថាកំហាប់ឆ្អឹងស្ត្រីយើងណាគឺឆាប់ចុះសាយខ្លាំងណាស់អញ្ចឹងហើយគឺត្រូវតែញ៉ាំកាហ្សូមបន្ថែមហើយណាមួយកាហ្សូមក៏ពជា extra នេះគឺជួយការពារជំងឺពុកឆ្អឹងហើយធ្វើឲ្យឆ្អឹងរឹងមាំទៀតផងអូតែបើធីតាអត់មានណាទិញឲ្យទេចាំខ្ញុំឲ្យមកផ្អប់ត្រូវការដែរអត់ វែងឆ្ងាយច្រើនម៉ែអូយនិយាយពីប៉ុណ្ណាខាងធ្វើចិត្តល្អមកគេនឹងធ្វើដូចគេមិនដឹងណែមិញគ្រាន់តែប្រុសក្មេងចូលមកភ្លាមមុខឡើងរំភើបចង់ហោះទៅអោបគេនោះប្រហែលជានៅព្រៅចង់មានអ្នកមើលថែមើលទៅឯងគិតចឹងអត់ អូនិយាយអញ្ចឹងកូនក្នុងពោះឯងហ៎មិនឯងសុខភាព ថ្ងៃមុនគ្នាទៅពេទ្យគ្រូពេទ្យប្រាប់ថាកូនក្នុងផ្ទៃគ្នាមានសុខភាពល្អព្រោះថាគ្នាញ៉ាំជាមួយនឹងកាហ្សូបានគ្រប់គ្រាន់ប៉ុន្តែគ្រូពេទ្យប្រាប់ថាគ្នាត្រូវតែបន្តញ៉ាំទៀតព្រោះអីកាហ្សូមានសារៈសំខាន់ណាស់សម្រាប់ម្ដាយហើយនិងកូននៅក្នុងផ្ទៃ អឺត្រូវហើយព្រោះថាការចូលកុំពជា extra គឺជាអាចកំបាំងដែលជួយធ្វើឲ្យរាងកាយស្ត្រីយើងមាំមួននិងរហ័សរហួនហើយការទទួលទានអាហារបំប៉នការចូលជាប្រចាំណាជួយរក្សាកំហាប់ឆ្អឹងយើងឲ្យគ្រប់គ្រាន់ដើម្បីឲ្យឆ្អឹងរឹងមាំនិងទ្រទ្រង់រាងកាយយើងដើម្បីបំពេញការងារជាប្រចាំផងដែរ នាំមកជូនដោយកាល់ស្យូមកូប៊ីយ៉ាអេកស្ត្រាបន្ថែមកាល់ស្យូម2ដងក្នុងមួយអំពូលដើម្បីឆ្អឹងរឹងមាំ។